សូមជម្រាបសួរនិងសួស្តីមិត្តភ័ក្តិនៅក្នុង Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំពីគេហទំព័រកម្ពុជាប៉ុស្តិ៍មានបញ្ហាមួយចង់ជម្រាបដល់បងប្អូនមិត្តភ័ក្តិទាំងអស់គ្នានៅពេលថ្មីនេះមាន account មួយឈ្មោះមាន website មួយឈ្មោះថា hacklysap.com បានកំពុងវាយលុកយ៉ាងខ្លាំងទៅលើអ្នកប្រើប្រាស់ Facebook នៅក្នុងកម្ពុជាយើងតើអ្វីទៅជា hacklysap.com ហើយវាដំណើរការលួចករណី Facebook របស់លោកអ្នកដោយរបៀបណានៅនេះខ្ញុំបាននឹងបង្ហាញពីកលឹះខ្លីៗដែលគេលួច Facebook របស់អ្នកដោយរបៀបណានេះយើងឃើញហើយថាប្រហែលជា account នេះយើងមិនដឹងថាជា account fake គឺយ៉ាងណាទេតែត្រូវបានគេ share យ៉ាងខ្លាំងនៅតាមក្រុមនីមួយៗនៅក្នុង Facebook ឥឡូវនេះខ្ញុំចូលទៅក្នុងក្រុមមួយដែលមានឈ្មោះថាពិសិដ្ឋសេរីភាពអូខេនៅពេលនេះដែលយើងចូលមកហើយយើងនឹងឃើញអំពីការសរសេរបង្ហាញថាអ្នកធ្វើអ្នកបំពេញទៅតាមអ្វីគេទៅដើម្បីទទួលបានការ like នេះយើងសុំមើលហើយគឺមានការ like share ច្រើននៅលើ profile ដូចជា page របស់លោកអ្នកតើខ្ញុំនឹងបង្ហាញថាតើ hacklysap.com នេះវា hack account របស់អ្នកដោយវិធីណាដូច្នេះសូមអ្នកបងប្អូនទៅតាមមើលទាំងអស់គ្នាអូខេខ្ញុំចូលទៅ URL មួយចូលបើក URL មួយហើយខ្ញុំសរសេរថា hack អត់ថាខ្ញុំមានស្រាប់ hack នេះបាទhacklysap.com អូខេតើមកយើងចូលទៅនៅពេលដែលយើងចុចថា hacklysap.com នោះវានឹងចេញផ្ទាំងមួយដូចនៅក្នុង Facebook បែបបិទបងលោកអ្នកទាំងអស់គ្នាអាចមើលឃើញពីប្រអប់បំពេញ password និង email និង password ដូច Facebook និង interface ទម្រង់ pre interface របស់ Facebook គឺដូចគ្នាបែបបិទយើងអាចទៅមើលទៅលើ address គឺយើងឃើញទេនៅកន្លែងនេះគឺhacklysap.com បាទបងប្អូននេះគឺ website របស់វៀតណាម hacklysap.com ហើយវាដាក់ logo ដូចជា Facebook អញ្ចឹងដែរតើវាដំណើរការលួច Facebook របស់លោកអ្នកយ៉ាងដោយរបៀបណាយើងឃើញប្រអប់មួយនេះប្រអប់នេះគឺជាប្រអប់មួយសម្រាប់ដាក់ email យើងអាចដាក់ email មកឧទាហរណ៍នេះខ្ញុំមិនដាក់ email របស់ខ្ញុំទេខ្ញុំដាក់ email sample មួយឧទាហរណ៍ថានេះជា email របស់ខ្ញុំបំពេញថា yahoo.com ហើយឧទាហរណ៍ថានេះជា password របស់ខ្ញុំអ្វីដែលខ្ញុំដាក់តាមហ្នឹងទៅតមកយើងខ្ញុំបំពេញ login នៅពេលនោះវានឹងចេញផ្ទាំងមួយលោតទៅរបៀបនេះដល់ system ហើយ update មានបានវាចេញផ្ទាំងនេះដើម្បីបង្ហាញថាយើងបានជោគជ័យ log ចូលក្នុង system វានឹងapprove hackline ដើម្បីបង្កើនចំនួន comment ចំនួន like និង share លើ profile របស់អ្នកតែការពិតវាមិនមែនជាដូច្នេះទេនៅពេលដែលអ្នកនៅពេលដែលមិត្តភ័ក្តិទាំងអស់គ្នា log ចូលទៅវានឹងបាន note ទុកវាបានបង្ហាញវាបាន note ទុកនៅ Facebook account របស់អ្នក email ហើយនិងលេខ password សូមបញ្ជាក់ថា password នៅត្រង់នេះវាមិនមែនជា សុំចាំតិច password ដែលយើងបង្ហាញបាំងត្រង់នេះគឺវាបាំងតែភ្នែកយើងទេតែខាងក្រោយខ្នងវាគឺវាចេញលេខច្បាស់ណាស់គឺ1 គឺ 1 2 គឺ 2 វាបានបង្ហាញជាសញ្ញាមួយអញ្ចឹងទេដូច្នេះហើយធ្វើឲ្យម្ចាស់ website នេះអាច log ចូលនៅក្នុង Facebook account របស់អ្នកប្រើប្រាស់បានយើងអាចចូលមើលទៅ share នេះខ្ញុំឃើញហើយថ្មីនេះមាន share ក្នុងក្រុមច្រើនដោយសារខ្ញុំjoin ក្រុមច្រើនយើងមើលឃើញហើយថាមានឈ្មោះនេះគឺ share មានឈ្មោះច្រើនមិនឈ្មោះតែមួយទេដូចឈ្មោះ Ato ឈ្មោះនេះមួយឈ្មោះច្រើនណាស់ដែលខ្ញុំបានឃើញ share ទៅគ្រប់អំពីwebsite hacklysap.com នេះតែខ្ញុំខ្ញុំគិតថាប្រហែលជាម្ចាស់ account មិនបានដឹងពីការលួចនេះផងមកទៅដូច្នេះខ្ញុំសូមរំលឹកដាស់តឿនហើយសូមបងប្អូនទាំងអស់គ្នាជួយ share ចែករំលែកពី website នេះផងហើយ website សូមចាត់ថា website នេះជា website របស់វៀតណាមហើយខ្ញុំក៏មិនដឹងថាតើគេនឹង
ធ្វើអ្វីខ្លះទៅលើយើងឃើញហើយគេនឹងធ្វើអ្វីខ្លះទៅលើ website របស់អ្នកទៅលើ Facebook account របស់អ្នកតែយ៉ាងណាខ្ញុំគិតថាពួកនេះមិនបានផ្ដល់នៅភាពវាបោះផ្ដល់នៅការប៉ះពាល់យ៉ាងខ្លាំងទៅលើ website ទៅលើនៅ account ផ្ទាល់របស់អ្នកដូច្នេះសូមអ្នកនរគ្នាប្រយ័ត្នទាំងអស់គ្នាហើយសូមជួយ share ចែករំលែកទៅដល់មិត្តភ័ក្តិទាំងអស់គ្នាផងសូមអរគុណពីកសិករកម្ពុជាប៉ុស្តិ៍